Ok,ថ្ងៃនេះខ្ញុំសូមបង្ហាញនៅមេរៀនមួយតទៅមួយនឹងការធ្វើសំឡេងដែលកំពុងល្បីនៅក្នុង TikTok ណាអូខេចឹងយើងនឹងធ្វើសំឡេងបែបនេះបាទនៅក្នុងកម្មវិធី CapCut បាទ Ok, tôi đã yên thuộc cả đã đi không phục đã đi tuy yên thuộc cả đã chỉ sẽ đi bạn bạn ý chính là là bạn mấy việc trên nhé. Ok, chính năm bay thuộc cả ok ចឹងដើម្បីធ្វើការដាក់ចេញជាសំឡេងបែបនេះបានបាទអូខេចឹងយើងទៅអនុវត្តទាំងអស់គ្នាបាទទីមួយខ្ញុំមានវីដេអូមេរៀនបាទវីដេអូមេរៀននេះបាទចឹងនេះគឺជាមេរៀនដែលខ្ញុំបានបរៀនអូខេខ្ញុំកាត់ត្រង់ចំណុចហើយចំណុចនេះគឺដើម្បីដាក់សលេងវិញបានគឺគេឲ្យធ្វើរយៈពេល5-10នាទីទេចឹងអូខេចឹងខ្ញុំកាត់ត្រឹម intro នេះចោលបាទចឹងខ្ញុំ control បាទ control B ដើម្បីកាត់នៅក្នុង CapCut ណាអូខេតមកទីយើងធ្វើការលុបចេញទៅបាទអូខេចឹងយើងសេរីធំ5-10នាទីបាទអូខេនេះ15នាទី control B ដើម្បីកាត់បាទចឹងដើម្បីធ្វើការដាក់សំឡេងបែបនេះបានទី1គឺយើងត្រូវមកស្ដាំទៅលើវីដេអូរបស់យើងហ្នឹងយើងយកពាក្យថា extract audio ដើម្បីផ្ដាច់វីដេអូជាមួយទៅនឹងសលេងហ្នឹងណាឲ្យវាដាច់ចេញផ្សេងគ្នាតមកទៀតយើងចូលនៅត្រង់កន្លែង basic យើងទៅឡើងសលេងខ្លាំងដាក់ volume ហ្នឹងឲ្យអស់មកហើយយើងចូលនៅត្រង់កន្លែងvoice changer នេះបាទវាមានច្រើនបាទ5-6យ៉ាងទៅអញ្ចឹងអានេះគឺជាសលេងសៃបាទប៉ុន្តែនេះពេលដែលយើងចុចទៅគឺវាបង្ហាញដាក់ត្រឹម5-10នាទីអញ្ចឹងវាអាចលើសកន្លែងនេះណាជាយើងអាចថយកុំឲ្យដល់ហួស5-10នាទីអញ្ចឹងទៅបាទជាយើងចុចម្ដងទៀតមកអូខេអញ្ចឹងឥឡូវយើងបានដាក់រួចរាល់គឺលេង vlog កន្លែងនេះជាយើងសាក់ play សាក់មើលទៅនឹងគឺលើសំឡេងហ្នឹងណាបាទនេះ thuộc cả là một cái video là bây giờ thuộc cả cái symbol vậy bạn trên thì mỗi cái thuộc cả từ lớn background mà bạn trên background nhưng mà là một cái video lên background mà yên là cần chỉ file Photoshop bạn trên file Photoshop đại diện là thuộc cho nó thì the drawing design bạn drawing design ấy trên kia còn là check the drawing អូខេនេះគឺជាសលេងដែលយើងបានធ្វើនៅក្នុងកម្មវិធី CapCut បាទអញ្ចឹងនេះគឺជាសលេងដែលកំពុងល្បីនៅក្នុង TikTok ឬក៏ Facebook បាទហើយមួយទៀតគឺយើងអាចឲ្យសំឡេងរបស់យើងហ្នឹងក្លាយជាសំឡេងស្រីប្រុសក្លាយជាសំឡេងស្រីបានដោយយើងចុចនៅត្រង់ tool របស់វាមួយទៀតពាក្យវាមួយទៀតហ្នឹងឈ្មោះថា Jessie នេះបាទចុចលើវាមកបាទអញ្ចឹងរឿងយើងរងចាំវាហ្នឹងកន្លែងហ្នឹងណាដូចកាលពីដំបូងខ្ញុំបានបង្ហាញអញ្ចឹងបាទពេលយើងចុចទៅគឺវានឹងបំលែងសលេងយើងហ្នឹងទៅជាធ្វើការដាក់ទៅលើវីដេអូដើម្បីយើងធ្វើការកែសម្រួលវាបាទខ្លាចជាសលេងសៃភ្លាមណា ចឹងទីមួយគឺយើងធ្វើការទៅលើពេលយើងចង់ដាក់សលេងហ្នឹងខ្លាចជាសលេងកំពុងល្បីក្នុង TikTok យក tool មួយនេះបាទដែលយើងបានចុចលើវាឲ្យម្ដងអញ្ចឹងគឺវាចុចឲ្យយើងភ្លាមបើយើងទៅដាក់ទេគឺយើងយូរអញ្ចឹងណាយើងឲ្យ download trên thuộc cả là một cái video là bây giờ thuộc cả cái symbol vậy bạn បាទនេះកន្លែងសលេង Robert បាទសលេងអញ្ចឹងទៅអរគុណជាងខ្ញុំមានតែប៉ុណ្ណឹងអរគុណជួបគ្នានៅវីដេអូក្រោយ